អ្នកណាគេខ្លះឲ្យតែពេលដល់ម៉ោងធ្វើម្ហូបម្ដងហើយពិបាករុននឹកអាចដឹងត្រូវធ្វើម្ហូបអីញ៉ាំបាយឯងអញ្ចឹងថ្ងៃនេះខ្ញុំយកវីដេអូឆាសាច់ជ្រូកម្រះព្រៅរសជាតិរៀងហិលបន្តិចយកមកចែកជូនអ្នកទាំងអស់គ្នាទស្សនាណាហើយក៏អាចរៀនធ្វើតាមទាំងអស់គ្នាផងដែរសម្រាប់គ្រឿងផ្សំវិញគឺអត់មានអីច្រើនទេខ្ញុំនឹងសរសេររៀបរាប់នៅខាងលើវីដេអូនេះដំបូងនឹងយើងបុកខ្ទឹមសជាមួយម្ទេសអ្នកទាំងអស់គ្នាអាចប្រើស្រោមដៃទៅណាកុំឲ្យកាហាយដៃអីខ្ញុំក៏បានប្រើស្រោមដៃអីទេមានម៉ាស៊ីនកិនទៀតគឺកិនតែល្អហ្មងម៉ាស៊ីនកិនគ្រឿងបន្ទាប់ពីបុកហើយយើងដួសយកទៅដាក់ឆាអត់ជាញ៉ាំហិលទេដាក់ម្ទេសបន្តិចទៅបានហើយប៉ុន្តែអានេះដោយសារតែពួកខ្ញុំឆាខ្ទះធំឆាច្រើនអញ្ចឹងឯងខ្ញុំដាក់ម្ទេសឲ្យច្រើនមកដល់កន្លែងនេះខ្ញុំផ្សំគ្រឿងទឹកត្រីស្ករអំបិលប៊ីចេងហើយនិងប្រេងខ្យងណាទាំងអស់គ្នាដាក់ទៅតាមចំណូលចិត្តរួចហើយសឹមយើងចាក់សាច់ជ្រូកចូលមករួចហើយយើងឆាសាច់ជ្រូកចូលគ្នាឲ្យបានសព្វល្អណាបើសិនណាទាំងអស់គ្នាមានស្ករត្នោតអាចដាក់បន្ថែមផងដែរហូបរបស់យើងនឹងមានរសជាតិកាន់តែឆ្ងាញ់មិញនឹងឃើញដូចម្ទេសច្រើនណាតែដល់ពេលដាក់សាច់ជ្រូកច្រើនទៅបាត់ម្ទេសអស់លីងនិយាយលេងសើចអីពេលញ៉ាំទៅហឹរខ្លាំងមែនទែនមិនតែឆ្ងាញ់ម្ហូបមួយមុខហ្នឹងគឺស្រដៀងដូចទៅនឹងម្ហូបរបស់ប្រទេសដែលនៅជាប់ប្រទេសយើងដែរគឺប្រទេសថៃខ្មែរយើងគេហៅឆាសាច់ជ្រូកម្រះព្រៅទឹកភ្នែកប៉ុន្តែបើហៅជាភាសាថៃគេហៅថាផាត់កាផាវមូមូហ្នឹងសាច់ជ្រូកឯងភាសាពីមុនហ្នឹងខ្ញុំក៏ចេះនិយាយភាសាថៃខ្លះដែរអញ្ចឹងតែឥឡូវយូរពេកអញ្ចឹងខ្ញុំភ្លេចដែរបើខ្ញុំហៅអត់ត្រូវអីហ្នឹងអ្នកទាំងអស់គ្នាជួយខមមិនផងណាជួយខមមិនប្រាប់ផងនឹងឯងនៅពេលដែលឃើញថាសាច់ជ្រូកឆ្អិនល្អហើយនឹងយើងចាប់ផ្ដើមដាក់ម្រះព្រៅចូលមកសាច់ជ្រូកយើងច្រើនយើងត្រូវដាក់ម្រះព្រៅឲ្យច្រើនណាហើយក្នុងវីដេអូនេះឃើញខ្ញុំដាក់ម្រះព្រៅតិចដោយសារតែខ្ញុំបញ្ញាប់អង្គបញ្ចប់វីដេអូខ្ញុំអញ្ចឹងធៀបពិតគឺដាក់ម្រះព្រៅនឹងច្រើនខ្លាចថាមុំតបញ្ចប់វីដេអូនឹងមេឃអង្ងឹតឆឹងទៅថតអត់សូវច្បាស់ហើយប៉ុន្តែដល់ពេលខ្ញុំប្រចាំងពិលទៅអត់អីដែរមើលទៅរៀងច្បាស់ដូចយើងថតពេលថ្ងៃអញ្ចឹងនៅពេលដែលដាក់ម្រះព្រៅហើយនឹងក៏មានន័យថាម្ហូបយើងរួចរាល់ហើយអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលមើលវីដេអូនេះពីដើមរហូតដល់ចប់ណាហើយកុំភ្លេចជួយ Subscribe ក៏ដូចជា Follow Facebook Page អមម្នាក់មួយផងណាអរគុណច្រើនទាំងអស់គ្នាជម្រាបលាបាយបាយ Thank you.